បាទដែល like សមាជិកអតីតគណៈបកភ្លើងទៀនបានអំពីវនីយដល់សមាជិករបស់ខ្លួនដែលពីមុនជាអតីតរបស់សមាជិកគណៈបកភ្លើងទៀននឹងអញ្ជើញទៅបោះឆ្នោតជួនគណៈប្រជាជនកម្ពុជាទាំងអស់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះ លុកសូភីអតីតសមាជិកគណៈកម្មាធិការនយោបាយគណបកភ្លើងទៀងខាត់ក្រចេះបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋមច្ឆាឆ្នោតដែលទ្លបរួមការងារពីអតីតកាលងាកមកមន្ត្រនឹងបោះឆ្នោតជួយគណបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែន ជាមុខរទេសជាដអចារ្យសម្រាប់សកសន្តិភាពនិងអនាគតរុងរឿងរបស់កូនចៅយើងគ្រប់ចំនួនតរៀងទៅការអំពាវនាវបែបនេះធ្វើឡើងនៅក្រៀដែល ਲੋ កបានចូលរួមនៅក្នុងពិធីមិត្តិញយុទ្ធនាការឃោសនាបោះឆ្នោតត្រង់ត្រីធំទៅកាន់ការបោះឆ្នោតជាតិនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ដែលមានអ្នកចូលរួមប្រមាណជាង8000អ្នកដែលមានសកម្មជនកណបានិងជាតំណាងប្រជាពលរដ្ឋតាមគ្រប់ខ្នងផ្ទះមកពីខុំទាំង8ក្នុងស្រុកប្រេច ប្រាសັບខេត្រាជក្នុងពិធីនេះអតីតសមាជិកកណកម្មាធិការនិយោនិងជីអតីតប្រធានស្ដីពីក្រុមការងារខេត្រាជរបស់កណបកភ្លឹងទៀនលោកសឿសុភីបានថ្លែងមតិបំភ្លឺច្បាស់ពីមូលហេតុចម្បងដែលរုပ်លោកនិងសហការីមួយចំនួនទៀតសម្រេចចាត់ផ្លាប់បដូរចំហនយោបាយស្ម័គ្រមករួមរស់ជាមួយកណបកប្រជាជនកម្ពុជាក៏ប្រោះតៃកណបកប្រជាជនកម្ពុជាមានបេះដូងយ៉ាងទូលំទូលាយស្វាគមន៍គ្រប់ការចូលរួមរបស់កណបកនយោបាយផ្សេងផ្សេង និងដោយសារតែការមើលឃើញយ៉ាងច្បាស់ពីជីវភាពដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនក្នុងការបិញ្ញាប់សំក្រឹបនៅកម្ពុជាបាននាំមកនូវសុកសន្តិភាពវណ្ណភាពវិបលភាពសម្រាប់ប្រជាជាតិ ន <Nee kilowat universal movement> <Nee> ិងប្រជាជនកម្ពុជាសូមបញ្ជាក់ថាពិធី marketing យុទ្ធនាការឃោសនាបោះឆ្នោតត្រង់ត្រីធំទៅកាន់ការបោះឆ្នោតនេះបានប្រព្រឹត្តទៅក្រោមការដឹកនាំដ៏គង់ខ្ពូរបស់អាយ្យកោដំព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងារខេត្តក្រចេះ